ល់ដឹងរបស់ប្រជាជនយើងមួយចំនួនធំនៅតែយល់ថាឬដងបាតដូចជាឲ្យតែការឲ្យតែកើតឬដងបាតគឺពិបាកបត់ជើងធំហើយគឺឬដងបាតវាកើតរបៀបនេះនេះ Maxwell Twitter សាច់ដុំកងរបស់យើងហ្នឹងហើយកន្លែងនេះដែលជាកន្លែងដែលកើតឬដងបាតគាត់យល់ថាការកើតរបស់ឬការកើតឬដងបាតនៅកកូតហ្នឹងវាដូចជាឆ្នុកដបអញ្ចឹងឆ្នុកដបបានន័យថាក្បាលដបអញ្ចឹងឆ្នុកហ្នឹងវាទៅញុកញុករុនក្បាលដបហ្នឹងចិត្តអញ្ចឹងណាដោយអត់ឲ្យមានទឹកហូរអីចេញពីយើងកាប់ដបមកអញ្ចឹងក៏វាអត់មានទឹកហូរចេញអត់មានស្អីធ្លាក់មកដែរហើយគាត់យល់ថាឬដងបាតហ្នឹងវាដូចជាឆ្នុកដបអញ្ចឹងពេលកើតទៅឬដងបាតអញ្ចឹងវាតែងតែប្របាក់បត់ជើងលេមកវាអត់ចេញពីខាងក្នុងយើងប្រឹងពីខាងក្នុងមកវាអត់ចេញទេត្រូវចាំថាបណ្ដុំនៃឬដងបាតវាជាបណ្ដុំនៃសរសៃឈាមដែលប៉ោងឡើងពេលយើងប្រឹងបត់ជើងអញ្ចឹងទៅវាប៉ោងឡើងអញ្ចឹងវាប៉ោងឡើងលៀនចេញអញ្ចឹងមកជាឬដងបាតប៉ុន្តែវាមិនមែនជាដុំឬក៏ដូចជាឆ្នុកដបឯញុកគូតនឹងអត់ឲ្យលេមួកចេញទេជាធម្មតាបើយើងបត់ជើងអញ្ចឹងវានៅក្នុងកម្រិត3នៅក្នុងកម្រិត2កម្រិត3ដែលវាលៀនចេញមកខាងក្រៅនេះចេញមកខាងក្រៅនេះហើយយើងយកដៃក្បាច់វាកាន់វាមើលពេលយើងលាងទឹកលាងអីចឹងយើងអាចកាន់វាបានស្ទាបវាបានដោយវាមានសភាពទន់ទន់ជ្រាយជ្រាយទេហើយបើសិនជាលាមកដែលអាចឆ្លងកាត់ហ្នឹងគឺអាចចេញបានធម្មតាតែយើងប្រឹងខ្លាំងពេកមកវាចេញធម្មតាវាដូចឆ្នុកដបដែលយើងញុកញុកដបទៅវាចិត្តហើយអត់មានទឹកអត់មានអីហូរចេញពីក្នុងដបហ្នឹងបានទេអាហ្នឹងវាជារឿងដែលយើងយល់ច្រឡំធំទេខ្ញុំធ្លាប់ជួបអ្នកជំងឺខ្លះគាត់នៅក្នុងគាត់កើតនៅក្នុងកម្រិត3នៅក្នុងកម្រិត4នៅតែគាត់បត់ជើងធម្មតាសួរគាត់មកគាត់តែយល់ថាអត់មានពិបាកបត់ជើងទេគាត់ថាអត់ពិបាកបត់ជើងទេប៉ុន្តែផលវិបាកនៃការថែរក្សារបស់វាវិញទេថែរក្សាឬដងបាតហ្នឹងណាដូចជាការថែរក្សាដូចជាការធ្វើដំណើរអីចឹងទៅវាពិបាកពេលយើងឈរឬក៏អង្គុយយូរចឹងទៅវាលៀនចេញមកហើយវាលូនលៀនចេញមកពីក្នុងឬពីក្នុងគូតរបស់យើងហ្នឹងណាហើយវាយើងពិបាកថែរក្សាវាត្រង់ហ្នឹងឯងវាអាចធ្វើឲ្យវាកាត់រលាកដោយសារវាប៉ះជាមួយនឹងខោយើងដែលយើងស្លៀកហ្នឹងណាវាអាចធ្វើឲ្យរលាកវាអាចធ្វើឲ្យឈឺហើយពិបាកលាងទឹកលាងអីញាត់វាទៅវិញចឹងទៅអានឹងជាផលវិបាករបស់ឬដងបាតប៉ុន្តែឲ្យលក្ខណៈថាសួរគាត់តើជាលក្ខណៈពិបាកបត់ជើងអត់គាត់ថាអត់ពិបាកបត់ជើងទេបត់ជើងធម្មតាកុំឲ្យតែវាក្តៀនអានឹងវាពិបាកព្រោះភាគច្រើនបើសិនជាលាមកក្តៀនគឺវាបានន័យថាយើងវាខុសពីធម្មតាលាមកយើងក្តៀនណាវាអាចជាការតាក់ទងជាមួយនឹងការខ្វះជាតិទឹកវាអាចតាក់ទងជាមួយនឹងខ្វះកាកសរសៃបន្លែផ្លែឈើសពបែបយ៉ាងនឹងអាចនៅក្នុងចំណុច1 2 3មួយណាមួយហ្នឹងដែលវាខុសពីធម្មតាវាអាចធ្វើឲ្យលាមករឹងហើយជាធម្មតាបើសិនជាលាមករឹងក្តៀនគឺលាមកនឹងស្អិតជាប់ជាមួយនឹងពោះវៀនហើយពេលយើងបត់ជើងមកវាធ្លាក់មកនៅកន្លែងហ្នឹងឯងធ្លាក់កន្លែងហ្នឹងហើយវាស្អិតជាប់នៅនឹងលុះត្រាតែយើងមានទឹកបាញ់ឬក៏យើងដាក់ជែលអីលាបកន្លែងហ្នឹងទៅបានវាធ្លាក់មកហើយការដែលវាស្អិតជាប់ហ្នឹងក៏មិនមែនតាក់ទងជាមួយនឹងឬដងបាតដែរគឺវាតាក់ទងជាមួយនឹងការលាមករបស់យើងនឹងវាស្ងួតអញ្ចឹងវាអាចស្អិតជាប់ជាមួយនឹងអាជាងពោះវៀនខាងក្នុងនេះនៅក្នុងតំបន់សិចមួយនេះតំបន់សិចម៉យនេះណាវាអាចស្តុកនៅកន្លែងហ្នឹងដោយសារការស្អិតរបស់លាមកវាស្អិតទេតែឲ្យការប្របាក់បត់ជើងបើសិនជាលាមកយើងធម្មតាយើងគិតទៅលើចំណីអាហាររបស់យើងតាក់ទងជាមួយនឹងបន្លែកាកសរសៃគ្រប់គ្រាន់មកហើយទឹកឲ្យបានគ្រប់គ្រាន់មកហើយយើងហូបចំណីអាហារកុំតិចពេកបើហូបចំណីអាហារតិចពេកក៏វាអាចធ្វើឲ្យលាមកហ្នឹងវាតិចវាអត់មានស្រួលបត់ជើងទេសារលាមកវាតិចការបរិស្តាតិចរបស់ពោះវៀនដែលរុញលាមកចុះមកខាងក្រោមហ្នឹងរុញបរិនេះអាពោះវៀននេះចាប់ពីពោះវៀនតូចមករហូតដល់ពោះវៀនធំដល់រហូតដល់ចុងពោះវៀនហ្នឹងតំបន់សិចមេឃហ្នឹង គឺតួនាទីរបស់វាអាចជួយធ្វើ peristaltic រុញលាមកនឹងចេញមកក្រៅបើសិនជាលាមកដុំទូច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 ឡាត់ឡាត់ឡាត់យើងញ៉ាំចំណីអាហារដែលបានតិចតួចហ្នឹងណាអាហ្នឹងគឺវារុញអត់ខ្លាំងទេវារុញមកយឺតបំផុតហើយចំណុចហ្នឹងហើយដែលយើងតែងតែថាអាហ្នឹងហើយដែលអាចជារោគសញ្ញារបស់ឫសដូងបាតមិនមែនជា 99% មិនមែនជារោគសញ្ញារបស់ឫសដូងបាតទេតាក់ទងជាមួយនឹងបន្លែផ្លែឈើកាកសរសៃឬក៏ទឹកដែលយើងហូបអត់គ្រប់អត់គ្រាន់ទេចំណុចហ្នឹងអញ្ចឹងចំណេះដឹងយើងគាត់តែងតែយល់ថាឲ្យតែមានឫសដូងបាតគឺត្រូវតែពិបាកបត់ជើងហើយបើសិនជាមួយចំណុចទៀតគឺតាក់ទងជាមួយនឹងការបត់ជើងទន់ដែរប៉ុន្តែបត់ជើងមកវាស្ពាតវាទៅជា2ជ្រុងឬក៏3ជ្រុងចឹងណាអាហ្នឹងក៏គាត់ជាសង្ស័យជាជំងឺឫសដូងបាតដែរបើសិនជាលាមកតិចមែនប៉ុន្តែយើងមានកាកសរសៃអីគ្រប់គ្រាន់ក៏វាចេញមកធម្មតាដែរប៉ុន្តែគាត់តែចេញមកវាអាចមានទម្រង់វាអាចស្ពាតអីតិចតួចចឹងដែរប៉ុន្តែឲ្យវាស្ទះគឺអត់អាចស្ទះទេឬដងបាត់វាមិនអាចស្ទះលាមកឲ្យសល់លាមកនឹងអីទៅជាស្អុយលួយក្នុងពោះខ្ញុំឃើញវីដេអូខ្លះមិនដឹងថាគាត់ជាគ្រូពេទ្យឬក៏អត់ទេប៉ុន្តែគាត់ថាពេលតែឬដងបាតហ្នឹងវាអាចធ្វើឲ្យសល់លាមកដែលស្អុយនៅក្នុងពោះវៀនរបស់យើងហ្នឹងណាវាមិនដល់ថ្នាក់នឹងតិចទេប៉ុន្តែគាត់ថាវាលក្ខណៈដែលយើងផោមក៏វាផោមវាអត់សូវពេញលេញដូចយើងធម្មតាមែនផោមណាវាអត់បានពេញលក្ខណៈដូចយើងស្រួលផោមអីមែនព្រោះវាពេលយើងអង្គុយយើងទៅអាហ្នឹងវាត្រង់ប៉ោចឹងមកវាអាចស្ទះដោយសារផោមហ្នឹងវាអត់មានសម្ពាធរុញខ្លាំងរបស់ពោះវៀនហ្នឹងអត់សូវខ្លាំងទេដូចតែលាមកទូចទូចស្អិតស្អិតចឹងដូចគ្នាហើយផោមហ្នឹងក៏វាអត់សូវផោមដែរដោយសារវាអាហ្នឹងដុំហ្នឹងវាស្ទះហើយប៉ុន្តែអាដុំហ្នឹងអាដុំឬដងបាតហ្នឹងបណ្ដុំសរសៃឈាមដែលកើតឬដងបាតហ្នឹងវាមិនអាចធ្វើឲ្យស្ទះលាមកទាំងស្រុងទេអត់ទេយើងគិតមើលពោះវៀនធំយើងគិតទៅជាធម្មតារបស់វាគេគិតទៅលើពោះវៀនធំនេះ3ម៉ែត្រពោះវៀនតូច6ម៉ែត្រជាងទៀតអញ្ចឹងវាគិតទៅពីកាពះរហូតដល់ចុងនេះគឺសឹងថា10ម៉ែត្រដែរ9ម៉ែត្រជាងហើយអញ្ចឹងវាមិនអាចសល់ទេលាមកហ្នឹងវាពោះវៀនហ្នឹងវាវេលដូចពស់អញ្ចឹងវិលចុះវិលឡើងវិលចុះវិលឡើងមិនអាចសល់ទេបើសិនជាយើងចង់ដឹងថាបើយើងចង់ដឹងថាវាសល់ឬក៏អត់យើងអាចប្រើពួក coloscopy ឬក៏ protoscopy ឬក៏ endoscopy ថតវានៅខាងក្នុងទៅវាអាចសល់លាមកនឹងនៅមែនប៉ុន្តែក៏សល់មិនមែនដោយសារឬដងបាតហ្នឹងដែរគឺសល់ដោយសារតាក់ទងមួយនឹងពោះវៀននេះវាស្អិតឬក៏លាមកវាទូចទូចវាស្អិតជាប់នៅលើជញ្ជាំងពោះវៀនហ្នឹងឯងតាក់ទងជាមួយនឹង cholesterol អីហ្នឹងវានៅជាប់ហ្នឹងវានៅតិចតិចហ្នឹងវាអាចធ្វើឲ្យជាប់លាមកខ្មៅខ្មៅហ្នឹងមែនប៉ុន្តែឲ្យលក្ខណៈឬដងបាតហ្នឹងទើលាមកនៅក្នុងពោះវៀនអត់ដែលមានទេមិនដែលមានទេភាគច្រើននៅកន្លែងហ្នឹងបើសិនជាយើងជួសអាចចេញក៏យើងអាចលូកដៃខ្វេះបានអីខ្លះដែរបើសិនជាយើងថាពិបាកខ្លាំងណាហ្នឹងហើយអញ្ចឹងសរុបរួមមកឬដងបាតមិនមែនជាផលវិបាកធ្ងន់ធ្ងរដែលយើងពិបាកបត់ជើងទេអត់ទេបត់ជើងនៅតែធម្មតាផលវិបាករបស់វាគឺអាចបត់ជើងមកឈាមបត់ជើងមកឈាមពិបាកថែរក្សាឬដងបាតហ្នឹងពិបាករុញចូលពិបាកថែរក្សាកុំឲ្យវាលាកហ្នឹងហើយចំណុចវាប្រមាណហ្នឹងឯងតែប្រមាណហ្នឹងទេដែលរំខានដោយសារឬដងបាតហ្នឹងហើយមួយទៀតវាតាក់ទងជាមួយនឹងប្រព័ន្ធសរសៃប្រសាទយើងតែយើងកើតមានអាហ្នឹងឲ្យប៉ោងលៀនអញ្ចឹងពិបាកថែរក្សាអញ្ចឹងតែតែមានអារម្មណ៍ស្មុគស្មាញមួម៉ៅមួអារម្មណ៍ស្មុគស្មាញមួម៉ៅអញ្ចឹងហើយយើងគេងឲ្យលួសគេងអីហ្នឹងចាប់ដើមតាក់ទងជាមួយនឹងប្រព័ន្ធសរសៃប្រសាទវិញហើយអាហ្នឹងជារោគសញ្ញាបន្តបន្សំឯណាខ្លះទៅជាគិតអីណាទៅជាចង់ហៅទៅជាគេហៅជំងឺសរសៃប្រសាទណាក៏គិតមកលើឬដងបាតហ្នឹងដែរវាមានចំណុចតិចណាស់ដែលអាចតាក់ទងដោយសារយើងមានអារម្មណ៍ស្មុគស្មាញជាមួយវាដែលយើងមានដុំហ្នឹងឯងតែបើយើងគិតអញ្ចឹងខ្ញុំជួបអ្នកជំងឺភាគច្រើនដែលមាននៅក្នុងកម្រិត3កម្រិត4ហ្នឹងគាត់មិនដែលខ្វល់គាត់ថាគាត់ជើងខ្វល់បើឲ្យតែបត់ជើងស្រួលគាត់អត់បញ្ហាទេប៉ុន្តែគាត់ពិបាកថែរក្សាវាតែប៉ុណ្្នឹងឯង សរុបរួមមកគឺឫសដូងបាតមិនមែនជាឆ្នុកដបទេដែលអាចស្ទះលាមកដែលអាចស្ទះលាមកមិនឲ្យជុះបានណាបាទត្រូវចាំចំណុចហ្នឹងបើសិនជាយើងចំណីអាហារកាករស័យបន្លែផ្លែឈើឲ្យបានគ្រប់គ្រាន់ញ៉ាំចំណីអាហារកំតិចពេកមកបត់ជើងស្រួលខ្ញុំធានាថាបត់ជើងស្រួលបើសិនជាវាអត់បត់ជើងស្រួលអាហ្នឹងយើងត្រូវទៅពិគ្រោះជាមួយពេទ្យទៅត្រូវធ្វើយ៉ាងម៉េចត្រូវធ្វើយ៉ាងម៉េចគេពិនិត្យមើលចំណីអាហារគេសួរយោបល់របស់យើងមើលចំណីអាហារទាំងអស់ហ្នឹងតើយើងបានហូបគ្រប់គ្រាន់អត់ទឹកនឹងយើងបានគ្រប់គ្រាន់អត់អ្នកខ្លះដូចជាភាពច្រើនស្ត្រីហ្នឹងគាត់អត់សូវហូបទឹកទេគាត់ខ្លាចធាត់គាត់ខ្លាចអីគាត់យល់អញ្ចឹងណាអាហ្នឹងវាអាចពិបាកបត់ជើងដោយសារមូលហេតុហ្នឹងវិញឲ្យឬដងបាត់ស្ទះដោយឆ្នុកដបអត់មានទេបាទចំណុចហ្នឹងគឺមានតែប៉ុណ្្នឹងទេ។